អភិបាលខេត្តស្ទឹងត្រែងអញ្ជើញចូលពិនិត្យហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ដែលខូចខាតដោយចំនួនទឹកភ្លៀងដើម្បីត្រៀមជួសជុលឡើងវិញសម្រួលការធ្វើដំណើររបស់ប្រពន្ធកាលពីរសៀលថ្ងៃអាទិត្យទី4ខែកញ្ញាឆ្នាំ2022ដោយឆាវលើស្មារតីទទួលខុសត្រូវខ្ពស់និងស្របតាមអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជា ឯឧត្តមស្វាយសម្ៀងអភិបាលន you know. so anyway, like ៃគណៈអភិបាលខេត្តស្ទឹងត្រែងបានដឹកនាំក្រុមការងារអាជ្ញាធរដែនដីមុនទីអង្គភិបាលដែលប្រពន្ធនិងកងកម្លាំងច្បាប់វិនិច្ឆ័យហេដ្ឋារចនាសម្ព័ន្ធនានាពិសេសផ្លូវថ្នល់ដែលរងការខូចខាតដោយជំនន់ទឹកភ្លៀងដើម្បីរកវិធីនាការកដំណោះស្រាយជួសជុលសម្บูรณ์ឡើងវិញសម្រាប់ការធ្វើដំណើររបស់ប្រជាពលរដ្ឋសូមបញ្ជាក់ថាខេត្តស្ទឹងត្រែងក្នុងរយៈពេលប្រហែលថ្ងៃដើមខែកញ្ញានេះ បានរងផលប៉ះពាល់ដោយចំនួនទឹកធ្លៀងបណ្ដាឲ្យភូមិស្រុកនិងលំនៅឋានប្រជាពលរដ្ឋមួយចំនួនពិសេសប្រជាពលរដ្ឋដែលរស់នៅស្ថិតនៅភូមិស្រែរុស្សីឃុំស្រែរុស្សីស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងរោកនឹងការលេចលង ការដឹកនាំរបស់អយុធដំស្វាយសំអ៊ីងគឺអយុធដំបានចោះជាប្រចាំត្រួតពិនិត្យស្ថានភាពទឹកចំនុននៅតំបន់រងគ្រោះខ្លាំងនិងតំបន់ផ្សេងផ្សេងទៀតក្នុងខេត្តដើម្បីត្រៀមលក្ខណៈសង្គ្រោះបរដ្ឋឲ្យបានតាន់ពេលវេលានិយាយជារួមស្ថានភាពទឹកចំនុននៅខេត្តស្តឹងត្រែងគឺអាចគ្រប់គ្រងបានដោយមិនបង្កគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋឡើយក្រៅស្ថានភាពទឹកចំនុនមានការធូរស្រាលអយុធដំស្វាយសំអ៊ីងក៏នៅតែបន្តដឹកនាំក្រុមការងារ ពិសេសដឹកនាំស្ថាប័នមន្ត្រីអង្គភាពជំនាញក្នុងខេត្តបន្តចौពិនិត្យហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងខេត្តពិសេសផ្លូវក្រាគ្រួក្រហមក្នុងភូមិស្រ័យរិសីស្រុកថាឡាបរិវត្តដែលរងការខូចខាតដោយចំនួនទឹកភ្លៀងដើម្បីរកវិធីសាស្ត្រជួសជុលសម្រួលឡើងវិញដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋមានប្រសាទក្នុងឱកាសចौពិនិត្យជាក់ស្ដែង អយ្យទមអភិបាលខេត្តបានណែនាំដល់មន្ត្រីអភិវឌ្ឍជនបទខេត្តភិនិតសักសាដើម្បីរកវិធីនាកាជួសជុលឡើងវិញដែលរងការបាក់ស្រុតដោយចំនួនទឹកភ្លៀងនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតក្នុងตำบลនេះផងដែរឆ្លៀតក្នុងឱកាសនោះដែរអយ្យទមស្វ័យសំៀងក៏បានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនរបស់អយ្យទមដល់បងប្អូនប្រជាពលរដ្ឋដែលជួយសម្រួលដល់ប្រជាពលរដ្ឋធ្វើដំណើរតាមផ្លូវនេះក្នុងពេលមានចំនួនទឹកភ្លៀងម្ដងម្ដង